គ្រក់ជ្រក់ទឹកត្រីហើយតម្រងចាំទៅចាំមកមួយមកក៏តែ5000មកចាំឲ្យវាតែគុំចាំទៅហូបអស់ដែរមកហូបមកមិនសុខទៀតអូខេទៅទៅណោចាញ់ទៀតតែមានអត់ដែរមកដាក់ទៅណាដាក់ទៅអត់បើកណ្ដាលពេលនេះខ្ញុំបាត់ខ្ញុំបាត់មកអូនយ៉ាងម៉េចអត់បានដាក់មកមកស្រីអញមើលនេះមើលមានរសជាតិមកអាយស្រីមើលទៀតដាក់ទៅមកទៅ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 មើលដំណងអានេះគិតដៃហ្នឹងគេខុសយ៉ាងណាម៉ៃយកហ่าមែនមែនពីរពាន់យល់ជ្រួអញស៊ីអីថតហ្នឹងឥឡូវបានដាក់គេមុនណាអញចង់ឃើញអញថតបានយូរទេបាទអើពេលអញ2000អត់ទីទេយកតែ2000ទេអត់មានទេจะเอาไอ้บัตรแล้วคน
ដកម៉ែមែន4,000 ដកដកម៉ែមើលមកបាទបាទទៅដំណងថតមួយអាចតែគុកមុខBye.